ទាំងនេះគឺជា6 Hero Assassin ដែលអ្នកនរគ្នាមិនគួរមើលម្លងនៅក្នុងវគ្គ rank អីចឹងណាអ្នកនរគ្នាវាថា Hero ទាំង6ហ្នឹងណាសុទ្ធតែ Hero ខ្លាំងខ្លាំងៗមកអ្នកនរគ្នាលេងវគ្គណាក៏ឃើញគេយកវគ្គហ្នឹងដែរជាវាថាគ្រាន់តែឃើញយកមកលេងណាដឹងតែមានភាគរយឈ្នះច្រើនមែនតើហ្មងអីចឹងណាអ្នកនរគ្នាក៏ប៉ុន្តែហ្នឹងណាសំអាងលើទឹកដៃយើងដូចគ្នាបើយើងលេងអន់ណាវានៅតែអន់ដូចគ្នានឹងឯងអញ្ចឹងឥឡូវយើងកុំឲ្យខាតពេលយូរយើងទៅមើល Hero Assassin ទាំងអស់គ្នាថាមាន Hero អីខ្លះអីចឹងណាអ្នកនរគ្នាចំពោះទី1គឺជា Hero Soyu យល់ថា Hero ហ្នឹងណាគឺស្ដាច់អញញ៉ៃខ្លាំងមែនតើហ្មងអ្នកនរគ្នាយល់ថាមាន skill រត់ផងមាន skill ចូលស៊ីយើងផងយល់ថាគឺអញញ៉ៃខ្លាំងមែនតើហើយណាមួយវាចិត្តចេញ skin ថ្មីអីជាមួយនឹង Naruto អ្នកនរគ្នាអញ្ចឹងបើសិនជាអត់ខ្លាំងទេគឺគេអត់ទិញអញ្ចឹងគូ Hero ហ្នឹងគឺខ្លាំងមែនតើហ្មងណាយល់ថាបើសិនជាប្លែងឲ្យ enemy លេងវិញណាគូ Hero ហ្នឹងខ្លាំងហ្មងក៏ប៉ុន្តែបើសិនជាឲ្យគ្នាយើងលេងវិញណាបាទលេងដូចអាចហើយចំពោះ Hero Assassin ទី2វិញណាគឺជា Fanny អីចឹងណាអ្នកនរគ្នា Hero ហ្នឹងណាមុនតុនដឹងនៅប្រហែលដងទេអ្នកនរគ្នាក៏ប៉ុន្តែវានៅតែខ្លាំងអីចឹងណាអ្នកនរគ្នាថាមិនដឹងជាសាច់ការស្អីទេអ្នកនរគ្នាយល់ថាយើងនៅសុកសុកអីចឹងណា Fanny ហក់មកដាក់ ulti មកខ្វាច់ងាប់ឲ្យរត់ចោលបាទថា Hero ហ្នឹងវាអណយអញ្ចឹងណាអ្នកនរគ្នាហើយបើសិនជាប្លែងចោលឲ្យ enemy ចេះលេងខ្លាំងចេះលេងវិញណាបាទកលុកកលៀតណាគេគេរកយើងឃើញដែរអញ្ចឹងបើសិនជាអ្នកនរគ្នាអត់ចង់ឲ្យឃើញញ៉ៃញ៉ៃអញ្ចឹងទេគឺអ្នកនរគ្នា ban វាចោលទៅនៃទី3វិញណាគឺ Haya អ្នកនរគ្នាយល់ថា Hero មួយហ្នឹងណាក៏ញ៉ៃញ៉ៃដែរអ្នកនរគ្នាជាពិសេស skill ទី2របស់វាហ្នឹងហ្មងយល់ថា ulti ក៏ដូចគ្នាដែរអ្នកនរគ្នាចូលខ្លួនយើងណាសំបីតែចាប់ក៏ចាប់អត់រួចដែរហើយណាមួយ Hero មួយហ្នឹងណាមានការ collab គ្នាជាមួយនឹង Naruto ទៀតបាទអស់ស្ទះហ្មងអីចឹងអ្នកនរគ្នាគឺខ្លាំងអស់ស្ទះតែម្ដងវិធីសាស្ត្រដែលងាយងាយដែលយើងអត់ចង់លេងប៉ះវាហ្នឹងណាបាទគឺលេង ban វាចោលទៅចំពោះ Hero ទី4វិញណាគឺជា Hero Joy អ្នកនរគ្នាយល់ថា Hero Joy ហ្នឹងណាក៏មិនគួរមើលម្លងដែរថា Hero មួយហ្នឹងណាឈឺក៏ឈឺរត់លឿនក៏រត់លឿនទៀតយល់ថា ulti វិញណាទុកបដាច់ stun អីចឹងណាអ្នកនរគ្នាយល់ថាគឺស្ដាច់អណយឯ Hero មួយហ្នឹងហ៎ថាបើសិនជាគ្នាយើង pick លេងវិញណាបាទលេងអត់កើតទេក៏ប៉ុន្តែ enemy pick វិញណាបាទ enemy media ហ្មងណាអញ្ចឹងបើសិនជាអ្នកនរគ្នាឲ្យយ៉ាប់ឃើញមុខវាច្រើនពេកទេអ្នកនរគ្នា ban វាចោលទៅបើថា hero ហ្នឹងណាគឺខ្ញុំ ban រាល់ដៃហ្មងអីចឹងអ្នកនរគ្នាដោយសារតែគ្នាខ្ញុំណាវាលេងដូចអាចពួក hero បន្តមកទៀតណាគឺលូកាត់អ្នកនរគ្នាយល់ថា hero មួយហ្នឹងគឺស្ដាច់អណយហ្មងថា skill ទី1វិញណាគឺកាត់ stun ហ្មងអីចឹងអ្នកនរគ្នាយល់មែនណា hero លូកាសហ្នឹងណាគឺខ្ញុំដើរប៉ះមួយ lane ណាគឺខ្ញុំធុញវាខ្លាំងមែនតើហ្មងគឺខ្ញុំ ban វាចោលគ្រប់វគ្គហ្មងណាពេលដែលខ្ញុំលេង rank ថា hero ហ្នឹងណាគឺឥឡូវឡើងទុកដៃខ្លាំងមែនតើហ្មងគ្នាដោយសារតែគេចិត្តចេញ skin Naruto អូយីបើថាដូចយើងចឹងអ្នកនរគ្នា hero មួយហ្នឹងណាគឺស្ដាច់អណយហើយ ban ចោលទៅអ្នកនរគ្នាជឿខ្ញុំថាបើសិនជាឲ្យ enemy លេង hero ហ្នឹងណាគូអ៊ូខ្ញុំស្អប់ខ្លាំងមែនតើមកគ្នាវារុកត្បាល់យើងដូចប៉ាគីតូអញ្ចឹងណាបើថា ban ចោលទៅអ្នកនរគ្នាអើយបើបលែងវាមកគឺគូគូគូវាគ្រប់យើងហ្មងចំពោះ hero ចុងក្រោយគឺជា hero Ling អ្នកនរគ្នាយល់ថា hero Ling ណាក៏ស្ដាច់អណយដែរមិនអណយអីណាណាទៅអ្នកនរគ្នាស្អប់វាវាចូលស៊ីយើងដល់ផ្ទះអញ្ចឹងណាថាយើងនៅក្នុងប៉មក៏ដោយអ្នកនរគ្នាវាចាក់ ulti វាចាក់ឈិងស៊ីងឈិងស៊ីងមកយើងងាប់ប្រោយថា hero ហ្នឹងណាគឺអាក្រក់ហ្មងអីចឹងអ្នកនរគ្នាបើថាឥឡូវគឺលេងរាល់ដៃហ្មងអី skin Neo B ហ្នឹងណាមាន skin Ling អញ្ចឹង Ling គឺឡើងទឹកដៃខ្លាំងមែនតើហ្មងសិនជាអ្នកនរគ្នាមានសង្សារអីអ្នកនរគ្នាយកតែ Ling បូកជាមួយ Angela អីហ្នឹងបាទឈ្នះ auto ប្រោយ game ហ្នឹងអញ្ចឹង event Neo B ហ្នឹងណាអ្នកនរគ្នាបានដាក់ free ticket ហើយនៅបើសិនជាអ្នកនរគ្នាអត់ទាន់ដាក់ទេអ្នកនរគ្នាអាចដាក់តាម page Cry Baby Store អីចឹងហ្នឹងណាគ្នាអាចដាក់តាម website ក៏បានឬក៏chat តាម page ក៏បានដែរគឺជាកញ្ចប់ណែនាំអីចឹងណាអ្នកនរគ្នាជាថាគឺធូរថ្លៃខ្លាំងមែនតើហ្មងអីចឹងហ្នឹងណាហើយចំពោះវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងហើយអ្នកនរគ្នាកុំភ្លេច follow ខ្ញុំម្នាក់មួយផងអរគុណ។